ជាសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះយើងនឹងនិយាយអំពីការខូចខាតដែលប្រទេសទាំងពីរកម្ពុជានិងថៃទទួលរងដែលជាលទ្ធផលនៃសង្គ្រាម5ថ្ងៃអញ្ចឹងចំនួនរវាងកម្ពុជានិងថៃក៏ដូចជាសង្គ្រាម5ថ្ងៃនេះកើតឡើងនៅថ្ងៃទី24ដល់ថ្ងៃទី28ខែកក្កដាឆ្នាំ2025ដែលចំនួននេះទោះការវេបហាដំបងនឹងនៅតំបន់ប្រាសាទតាមាន់ធំហើយរីករាលដាលទៅកាន់តំបន់ផ្សេងៗដូចជាតាមាន់តូចតាក្របីមុំបីអានសេះអីជាដើមហើយនឹងនៅមានភ្នំទ្រាំទៀតវាបង្កឲ្យមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទាំងផ្នែកសេដ្ឋកិច្ចសង្គមហើយនិងមនុស្សធម៌ហើយចំនួននេះបានផ្ទុះឡើងបន្ទាប់ពីកងទ័ពថៃបានចូលមកឈ្លានពានដែនបូរណភាពទឹកដីនៃប្រទេសកម្ពុជាទោះជាមានការសម្របសម្រួលពីលោកអានវ៉ាអៃប្រាហាំដែលជាភាគីទី3ឬក៏ជាតំណាងនៃប្រធានអាស៊ានក៏ចំនួននេះបានស្ងប់ស្ងាត់ជាបណ្ដោះអាសន្នប៉ុន្តែយ៉ាងណាមកទល់ពេលនេះភាពតានតឹងនឹងវានៅតែបន្តនៅឡើយដោយសារតែភាគីខាងថៃនៅតែមានការបំពានជាបន្តបន្ទាប់អញ្ចឹងសូមបញ្ជាក់ថាគណៈពេលឥឡូវនេះបទឈប់បាញ់បានដាក់ជាធរមានភាគីទាំងសងខាងនឹងគឺយល់ព្រមគ្នានៅក្នុងការឈប់បាញ់បោះប៉ុន្តែភាពតានតឹងនៅតែមានជារៀងរាល់ថ្ងៃជាពិសេសតាមរយៈសារព័ត៌មានដែលបំភ្លៃព័ត៌មានមិនពិតនៅក្នុងប្រទេសថៃអញ្ចឹងតទៅនេះនាងខ្ញុំនឹងវិភាគអំពីការខូចខាតដែលប្រទេសទាំងពីរឬក៏ទាំងសងខាងនឹងរងទទួលបានទោះជាកម្ពុជាមិនមែនជាអ្នកចាប់ដើមសង្គ្រាមក៏ដោយប៉ុន្តែសង្គ្រាមបានកើតឡើងទៅហើយអញ្ចឹងជាអត់ផុតទេកម្ពុជានិងថៃគឺទាំងសងខាងតែម្ដងនឹងទទួលរងការខូចខាតអញ្ចឹងទី1នេះគឺយើងនិយាយអំពីផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចសូមនិយាយពីប្រទេសថៃមុនទៅចុះដែលប្រទេសថៃនេះបានរងផលប៉ះពាល់សេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរដោយសារតែហេតុផលជាច្រើនរួមមានធំជាងគេនឹងគឺការបិទច្រកព្រំដែនអន្តរជាតិជាមួយនឹងកម្ពុជាយោងតាមក្រសួងពាណិជ្ជកម្មថៃការនាំចេញទៅកម្ពុជាកាលពីឆ្នាំ2024ណាមានទំហំប្រហែលជា 9.2 លានដុល្លារដែលបានកើនឡើងជាង13ដងឯណោះនៅក្នុងរយៈពេល20ឆ្នាំចុងក្រោយទោះជាយ៉ាងណាដោយសារតែចំនួននេះប្រទេសថៃនឹងអាចខាត់បង់រហូតដល់ 1.85 លានដុល្លារនៅក្នុងឆ្នាំ2025បើសិនជាការបិទច្រកព្រំដែននេះនៅតែបន្តរហូតដល់ចុងឆ្នាំ2025ក្នុងនេះដែរយើងបែងចែកចេញជាពីរទី1ពាក់ព័ន្ធទៅនឹងផលប៉ះពាល់ទៅលើការនាំចេញដែលផលិតផលសំខាន់មួយចំនួននឹងរងប៉ះពាល់ខ្លាំងមែនទែនរួមមានការនាំចេញរថយន្តគ្រឿងបន្លាស់រថយន្តគ្រឿងម៉ាស៊ីនអាហារស្រស់ដូចជាបន្លែផ្លែឈើនិងទឹកដោះគោជាដើមកម្ពុជាបានផ្អាកការនាំចូលប្រេងឥន្ធនៈនិងហ្គាសបន្ថែមទៀតពីថៃដែលជាកត្តាធ្វើឲ្យថៃនឹងកាន់តែខាតបង់ធ្ងន់ទៅចំណែកមួយទៀតហ្នឹងគឺផលប៉ះពាល់ទៅលើការផ្គត់ផ្គង់ជាក់ស្ដែងដូចជាក្រុមហ៊ុនផលិតផ្គត់ផ្គង់គ្រឿងបន្លាស់រថយន្តដូចជា NAK Spring ដែលមានទីតាំងនៅទីក្រុងប៉ោយប៉ែតកម្ពុជាបានបដូរពីការដឹកជញ្ជូនតាមរយៈច្រកព្រំដែនហ្នឹងទៅជាតាមរយៈផ្លូវសមុទ្រវិញអញ្ចឹងថ្លៃដើមនៃការដឹកជញ្ជូនហ្នឹងកាន់តែកើនឡើងហើយការដែលនាំទៅមកហ្នឹងធ្វើឲ្យមានភាពយឺតយ៉ាវដល់ខ្សែសង្វាក់ផ្គត់ផ្គង់អញ្ចឹងទៅគឺធ្វើឲ្យខាតបង់ខ្លាំងមែនទែនទាំងការចំណាយដឹកទៅដឹកមកហើយសង្វាក់ផលិតកម្មហ្នឹងវាកាន់តែយឺតជាងមុនហើយក៏មានការប៉ះពាល់ទៅដល់ការនាំចេញនាំចូលដូចគ្នាចំណុចមួយចុងក្រោយបន្ថែមពីហ្នឹងពាក់ព័ន្ធទៅនឹងការខាតបង់ផ្នែកកម្លាំងពលកម្មរឿងនេះបើសិនជាប្រៀបធៀបជាមួយកម្ពុជាយើងហ្នឹងគឺជារឿងទូចប៉ុន្តែនៅក្នុងថៃគឺជារឿងធំចំនួននេះបាននាំឲ្យពលករខ្មែរមិនក្រោម 60,000 នាក់ទេដែលវិលត្រឡប់មកពីថៃចូលទឹកដីកម្ពុជាវិញពលករខ្មែរទាំងអស់ហ្នឹងគឺជាកម្លាំងដ៏សំខាន់នៅក្នុងវិស័យសំណង់និងកសិកម្មនៅក្នុងប្រទេសថៃបានន័យថាផលិតផលសម្រេចដែលធ្លាប់តែផលិតបានកាលពីមុននៅក្នុងប្រទេសថៃនឹងមានការធ្លាក់ចុះបន្ទាប់ពីពលករទាំងអស់ហ្នឹងវិលចូលមកកម្ពុជាវិញអញ្ចឹងក្នុងហ្នឹងរាជរដ្ឋាភិបាលថៃហ្នឹងធ្វើការប៉ាន់ស្មានថាទំហំនៃការខូចខាតទឹកប្រាក់ហ្នឹងអាចចូលទៅដល់ 10,000 លានលុយបាតហើយបើគិតជាដុល្លារប្រហែលជា 300 លានដុល្លារហើយដោយសារតែការខូចខាតចំពោះសង្គ្រាមឬក៏ចំពោះបញ្ហាវិវាទកំពុងមានមួយកម្ពុជាហ្នឹងរដ្ឋាភិបាលគេហ្នឹងក៏កំពុងតែរៀបចំថវិកាចំនួន 25,000 លានបាតដើម្បីកាត់បន្ថយផលប៉ះពាល់ដែលកើតមាននឹងដែរឥឡូវយើងចូលមកដល់ប្រទេសកម្ពុជាវិញកម្ពុជាក៏រងផលប៉ះពាល់សេដ្ឋកិច្ចដែរបើទោះបីជាយើងអត់សូវមានតួលេខច្បាស់លាស់ដូចថៃក៏ដោយផលប៉ះពាល់សំខាន់ហ្នឹងរួមមានទី1ការរំខានដល់ពាណិជ្ជកម្មអញ្ចឹងកម្ពុជាពឹងផ្អែកទៅលើថៃដែលជាគូពាណិជ្ជកម្មធំទី4របស់យើងការបិទច្រកព្រំដែនហ្នឹងបានរំខានដល់ការនាំចូលប្រេងឥន្ធនៈទំនិញផ្សេងទៀតដែលប៉ះពាល់ដល់ឧស្សាហកម្មហើយនិងជីវភាពប្រជាជនទី2ហ្នឹងប៉ះពាល់ទៅលើការចំណាយផ្នែកយោធាអានេះបើយើងគិតលេងបានន័យថាកញ្ចប់ដែលចាយទៅលើយោធាហ្នឹងគឺនៅសុកយើងត្រូវចាយពីមុនមករាប់ឆ្នាំយើងអត់ដែលចាយទៅលើសង្គ្រាមទេប៉ុន្តែនៅពេលដែលមានសង្គ្រាមមានបញ្ហាកើតឡើង
ង់មិនចង់គឺដាច់ខាតយើងត្រូវតែចាយអញ្ចឹងកម្ពុជាបានបង្កើនការចំណាយលើកងកម្លាំងប្រដាប់អាវុធដើម្បីការពារបូរណភាពទឹកដីហើយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានអំពាវនាវឲ្យស្ថាប័នហិរញ្ញវត្ថុជួយសម្រាប់បន្ទុកដល់កងទ័ពនិងគ្រួសារជនរងគ្រោះហើយក្នុងនឹងដែរធនាគារមួយចំនួននឹងបានលុបបំណុលរបស់គ្រួសារពលីគឺយោធិនពលីដើម្បីជួយសម្រាលវិបត្តិនេះអញ្ចឹងអានឹងបានន័យថាជាថវិកាដែលយើងបាត់បង់ឬក៏ត្រូវលុបចោលហើយនិយាយឲ្យខ្លីទៅគឺជាលុយដែលយើងចាក់ចូលនៅក្នុងសង្គ្រាមដែលពីមុនមកយើងអត់ត្រូវចាយលុយនឹងទេមួយទៀតហ្នឹងគឺផលប៉ះពាល់ទៅលើវិស័យទេសចរចង់មិនចង់តំបន់ប្រាសាទតាមាន់ធំនិងតំបន់ជុំវិញព្រំដែនទាំងអស់ហ្នឹងវាជាមួយនៃគោលដៅទេសចរសំខាន់ដែរប៉ុន្តែឥឡូវហ្នឹងគឺបានរងផលប៉ះពាល់ដោយសារការបិទចរាចរណ៍ហើយនឹងការបាញ់ប្រហារទៅនឹងតំបន់ទាំងអស់ហ្នឹងអញ្ចឹងវាចូលរួមប៉ះពាល់មួយផ្នែកដែរចំណុចទី2ធំគឺប្រទេសទាំងពីរគឺប៉ះពាល់ខ្លាំងទៅលើផ្នែកសង្គមហើយនឹងមនុស្សធម៌ដែលចំណុចនេះយើងនឹងនិយាយអំពីការបាត់បង់ជីវិតនិងរបួសពាក់ព័ន្ធទៅនឹងសមាជិកកងទ័ពហើយនឹងជនស៊ីវិលក៏ដោយយើងនិយាយពីភាគីថៃមុនរដ្ឋាភិបាលថៃបានអនុម័តសំណង10លានបាតគឺប្រហែលជា$309,000សម្រាប់គ្រួសារទាហានដែលបានបាត់បង់ជីវិតហើយនឹង8លានបាតសម្រាប់គ្រួសារជនស៊ីវិលហើយយើងអត់ដឹងថាមានតួលេខជាក់លាក់ចំនួនអ្នកស្លាប់ឬក៏បាត់បង់ជីវិតនឹងប្រមាណទេប៉ុន្តែអានឹងគឺជាសំណងដែលគេអនុម័តជាកញ្ចប់មួយទុកសម្រាប់ចែកទៅដល់អ្នកពលីហើយនឹងប៉ះពាល់ទាំងអស់នឹងដែលចង់បង្ហាញថាអ្នកដែលបានបាត់បង់ជីវិតនឹងមានភាពសំខាន់អីចឹងទៅចោះចំពោះភាគីកម្ពុជាវិញក្នុងចំណុចនេះកម្ពុជាយើងអត់មានតួលេខច្បាស់លាស់ថាមានទាហានបាត់បង់ជីវិតនឹងប្រមាណអ្នកមកហើយទេហើយរាជរដ្ឋាភិបាលបានអនុម័តកញ្ចប់ថវិកាប្រមាណទៅនឹងសំណងឬមួយក៏ជាប្រាក់ឧបត្ថម្ភលើកទឹកចិត្តអីផ្សេងទេប៉ុន្តែមិនមែនបានន័យថារាជរដ្ឋាភិបាលយើងនឹងអត់មានចំណាត់ការរឿងនឹងទេយើងជាក់ស្ដែងយើងមានលទ្ធផលពីការជួយជ្រោមជ្រែងយោធាដែលពលីឬក៏អ្នកដែលប៉ះពាល់ទៅលើសង្គ្រាមនឹងដោយតាមរយៈធនាគារអីជាដើមហើយប្រហែលជាខ្ញុំជឿថាចប់ពីនឹងនៅពេលដែលយើងរួចដៃរួចរាល់ណាព្រោះគណៈពេលឥឡូវហ្នឹងរាជរដ្ឋាភិបាលនៅជាប់រវល់នៅឡើយទេពាក់ព័ន្ធជាមួយនឹងការទូតឬក៏ឯកសារផ្សេងដើម្បីស្នើសុំឲ្យអន្តរជាតិជួយលូកដៃនៅក្នុងការជួយសម្រួលសំណុំរឿងរបស់កម្ពុជាថៃឲ្យបានឆាប់លឿនចឹងទៅបើយើងនិយាយអំពីការខូចខាតបាត់បង់ជីវិតមនុស្សហើយនឹងមនុស្សធម៌យើងឃើញហើយថាកម្ពុជាយើងហ្នឹងគឺមានជនភៀសខ្លួនច្រើនដែលគាត់ត្រូវផ្លាស់ប្ដូរទីលំនៅហើយនៅក្នុងនឹងដែរគឺវាមានកង្វះខាតអាហារកង្វះខាតអីផ្សេងដែលបង្កើតជាបញ្ហាមនុស្សធម៌យ៉ាងធ្ងន់ធ្ងរជ្រុលនិយាយចឹងគឺយើងនិយាយមកដល់បញ្ហាផ្លាស់ទីរបស់ប្រជាជនតែម្ដងទៅបើចំណុចនេះហ្មងហ្នឹងថៃគេអត់មានតួលេខវិញចំពោះតួលេខប្រជាជនដែលត្រូវផ្លាស់ទីអីហ្នឹងថៃអត់មានតួលេខច្បាស់លាស់ថាមានអ្នកដែលត្រូវចម្លៀសឬក៏ផ្លាស់ទីលំនៅហ្នឹងប៉ុន្មានអ្នកទេគ្រាន់តែធ្លាប់និយាយថាវាប៉ះពាល់ខ្លាំងតាំងពីបិទច្រករហូតដល់មានសង្គ្រាមហ្នឹងគឺប៉ះពាល់ទៅដល់ជីវភាពប្រជាជនតាមព្រំដែនបើនិយាយពីកម្ពុជាយើងគឺមានប្រជាជនរាប់ពាន់នាក់បានភៀសខ្លួនដែលបណ្ដាលឲ្យមានវិបត្តិមនុស្សធម៌យ៉ាងធ្ងន់ធ្ងរជាពិសេសកង្វះអាហារទឹកស្អាតហើយនឹងទីជម្រកនឹងឯងហើយវាបង្កើតជារូបភាពដែលមើលទៅសំណោះសំណោករូបភាពដែលអំណោយអាធមខ្លាំងមែនតែនក្នុងនឹងមួយទៀតហ្នឹងក៏មានផលប៉ះពាល់ផ្នែកផ្លូវចិត្តដែរផ្នែកផ្លូវចិត្តនេះនិយាយជារួមទៅទាំងកម្ពុជានិងថៃគឺប៉ះពាល់ដូចគ្នាប៉ុន្តែពាក់ព័ន្ធទៅនឹងផ្លូវចិត្តហ្នឹងគឺបើខាងថៃផ្លូវចិត្តមួយដែលចាប់ពីសង្គ្រាមហ្នឹងក៏មានដែរគឺពាក់ព័ន្ធទៅនឹងការបំពុលសង្គមឬក៏បំពុលព័ត៌មានពីខាងរាជរដ្ឋាភិបាលឬក៏ខាង MMO របស់ខ្លួនអញ្ចឹងទៅបើខាងកម្ពុជាហ្នឹងប៉ះពាល់ផ្លូវចិត្តមិនដោយសារតែប្រជាជននៅតាមព្រំដែននឹងភាគច្រើនគាត់មានជីវភាពនឹងរៀងពិបាកខ្លាំងហើយដល់ពេលដែលប៉ះពាល់ចឹងបន្ថែមគាត់ត្រូវចម្លៀសត្រូវផ្លាស់ទីលំនៅអីចឹងទៅវាពិបាកនៅក្នុងការស្ដារជីវភាពគាត់ឡើងវិញហើយជាពិសេសនៅក្នុងកំឡុងពេលចម្លៀសហ្នឹងគឺពួកគាត់ជួបទុក្ខលំបាកខ្លាំងចឹងវាធ្វើឲ្យប៉ះពាល់ផ្លូវចិត្តរបស់គាត់ជាពិសេសបញ្ហាសុខភាពនៅពេលដែលយើងក្រយើងពិបាកហើយកូនតូចរបស់យើងត្រូវជួបនឹងបញ្ហាសុខភាពខ្វះអាហារូបត្ថម្ភឈឺថ្កាត់អីបន្ថែមណាពាក់ព័ន្ធមួយកុមារតូចហើយនឹងមនុស្សចាស់អញ្ចឹងអាហ្នឹងក៏ជាផ្នែកមួយដែលធ្វើឲ្យប៉ះពាល់ផ្លូវចិត្តរបស់ពួកគាត់ហើយមួយទៀតហ្នឹងគឺភាពភ័យខ្លាចនៅពេលដែលគ្រាប់ផ្លោងផ្ទុះហើយពួកគាត់មិនមានទីជម្រកឬក៏កន្លែងដែលមានសុវត្ថិភាពគ្រប់គ្រាន់ដែលអាចធានាអាយុជីវិតពួកគាត់ឬក៏សុវត្ថិភាពរបស់ពួកគាត់ហើយមួយវិញទៀតហ្នឹងដោយយើងដឹងថាក្នុងរយៈពេលប្រហែលឆ្នាំមកបើយើងនិយាយពី2008ដែលជាសង្គ្រាមចុងក្រោយណា2008ដល់2011រហូតមកដល់ឥឡូវហ្នឹងវាទំតែជាង10ឆ្នាំទេដែលអាចនិយាយបានថាអ្នកខ្លះឬក៏លោកតាលោកយាយដែលចាស់ជរានៅក្នុងជីវិតរបស់ពួកគាត់ហ្នឹងគឺគាត់មិនដឹងជាឆ្លងកាត់សម័យគ្រាប់ផ្លោងឆ្លងកាត់សម័យសង្គ្រាមហ្នឹងប្រហែលអ្នកទេអញ្ចឹងអានឹងបន្ថែមហ្នឹងដូចជាបញ្ហាផ្លូវចិត្តបន្ថែមសម្រាប់ពួកគាត់បញ្ហាផ្លូវចិត្តដែលយើងកំពុងនិយាយនេះគឺជាភាពភ័យខ្លាចភាពសោកសង្រេងគឺជាភាពដែលពិបាកចិត្តព្រួយបារម្ភពីអនាគតរបស់ពួកគាត់ដែលរងការខូចខាតបំផ្លាញពីសង្គ្រាមមិនមែនបញ្ហាផ្លូវចិត្តបែប depression ឬក៏បញ្ហាផ្លូវចិត្តជាជំងឺផ្លូវចិត្តផ្សេងដែលកើតមានដោយស្ងប់ស្ងាត់ទេតែយើងនិយាយអំពីផលប៉ះពាល់ដែលកើតឡើងពីសង្គ្រាមនេះអញ្ចឹងចំណុចហ្នឹងកើតមានដូចគ្នាប៉ុន្តែកម្ពុជាយើងហ្នឹងគឺធ្ងន់ធ្ងរជាងចំណុចទី3យើងនិយាយអំពីផល
ប៉ះពាល់ផ្នែកនយោបាយហើយនឹងការទូតរឿងនេះគឺជាសង្គ្រាមមិនមែនគ្រាន់តែជាសង្គ្រាមនៃការបាញ់បោះតាមរយៈកំភ្លើងទេប៉ុន្តែការទូតនឹងក៏វាមានផលប៉ះពាល់ដូចគ្នាដែរចំពោះកម្ពុជាបានប្តឹងទៅកាន់ក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ UNSC និងតុលាការអន្តរជាតិ ICJ ដោយចោទថៃបានរំលោភលើសន្ធិសញ្ញាបារាំងសៀមកាលពីឆ្នាំ1904និង1907កម្ពុជាក៏បានស្នើសុំអន្តរាគមន៍ពីអាស៊ានដើម្បីសម្របសម្រួលចំនួនចំណែកឯខាងថៃវិញថៃបានចោទកម្ពុជាថារំលោភបទឈប់បាញ់ដែលនាំឲ្យកិច្ចចរចារវាងថ្នាក់ដឹកនាំយោធានឹងត្រូវពន្យាពេលប៉ុន្តែទោះជាយ៉ាងណានៅក្នុងចំណុចនេះគឺការសម្របសម្រួលរបស់អាស៊ាននឹងបាននាំឲ្យមានបទឈប់បាញ់មកដល់អាសន្នហើយប៉ុន្តែពុកម៉ែបងប្អូនទាំងអស់គ្នាឃើញទេបានន័យថាទាំងពីរនាក់ហ្នឹងគឺត្រូវបានចោទប្រកាន់គ្នាទៅវិញទៅមកអញ្ចឹងពាក់ព័ន្ធទៅនឹងការទូតជាមួយនឹងបរទេសហ្នឹងគឺវាអត់សូវល្អមើលទេទោះជាវាមិនប៉ះពាល់អីក៏វាមិនរលូនក៏វាមិនល្អស្មូតដូចកាលពីមុនដែរទី4នឹងជាចំណុចចុងក្រោយការវិភាគទៅលើនឹងទស្សនវិស័យនិយាយទៅអាចនិយាយថាចំនួនរយៈពេល5ថ្ងៃហ្នឹងបានបង្ហាញពីភាពផុយស្រួយនៃទំនាក់ទំនងប្រទេសទាំងពីរកម្ពុជាថៃជាពិសេសទៅតាមតំបន់ព្រំដែនដែលមានចំនួនជាប្រវត្តិសាស្ត្រហើយផលប៉ះពាល់សេដ្ឋកិច្ចរបស់ថៃហាក់មានទំហំធំជាងដោយសារការពឹងផ្អែកទៅលើការនាំចេញមកកម្ពុជាហើយនឹងពឹងផ្អែកទៅលើកម្លាំងពលករខ្មែរប៉ុន្តែទោះជាយ៉ាងណាកម្ពុជានឹងក៏រងផលប៉ះពាល់ផ្នែកហិរញ្ញវត្ថុនិងមនុស្សធម៌ដែលអាចប៉ះពាល់ទៅដល់អស្ថិរភាពសង្គមចំណុចនេះដែរអ្នកជំនាញនានានឹងបានណែនាំឲ្យកម្ពុជាបន្តស្វែងរកការអន្តរាគមន៍ពីសំណាក់ស្ថាប័នអន្តរជាតិដូចជា UNSC ហើយនិងអាស៊ានដើម្បីទប់ស្កាត់ការផ្ទុះសង្គ្រាមធំជាងនេះឬក៏កើតឡើងមានបន្តទៀតទន្ទឹមនឹងការបើកច្រកព្រំដែនកម្ពុជាឡើងវិញនឹងការចរចាដោយសន្តិវិធីគឺជាដំណោះស្រាយចាំបាច់ដើម្បីកាត់បន្ថយផលប៉ះពាល់សេដ្ឋកិច្ចហើយនិងមនុស្សធម៌អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាសរុបមកវិញមកបើនិយាយអំពីសេដ្ឋកិច្ចនិយាយពីលុយឲ្យចំខ្ទង់តែម្ដងហ្នឹងគឺថៃខូចខាតខ្លាំងជាងដោយសារតែថៃជាអ្នកលក់មកឲ្យយើងណាអញ្ចឹងយើងជាផ្នែកមួយនៃសេដ្ឋកិច្ចរបស់ថៃដែរនៅពេលដែលជ្រុះគ្នាបិទច្រកហើយយើងពហិការបន្ថែមអីហ្នឹងគឺប៉ះពាល់ខ្លាំងទៅដល់សេដ្ឋកិច្ចថៃចុះចំពោះប្រទេសកម្ពុជាវិញចំពោះយើងហ្នឹងបើយើងនិយាយពីសេដ្ឋកិច្ចឲ្យមានខ្ទង់ច្បាស់លាស់ថាយើងខាតបង់អស់ប្រមាណហ្នឹងគឺអត់មានទេប៉ុន្តែដែលយើងខាតបង់ហ្នឹងឧទាហរណ៍ថាប្រជាជននៅតាមព្រំដែនយើងអាចទៅកំណត់ការខាតបង់របស់គាត់ហ្នឹងប្រមាណទេប៉ុន្តែខាតបង់ហ្នឹងគឺខាតបង់នៃភាពវេទនាទុក្ខសោករបស់ពួកគាត់ដែលគាត់ត្រូវបានរងទុកលំបាកត្រូវបានរងសម្ពាធផ្សេងត្រូវបានជំលះគេក៏ជំលះតែគេអត់ពិបាកដោយសារអីប្រជាជនគេហ្នឹងមានជីវភាពធូរធារគេមានឡានមានអីចឹងទៅគេដឹកតាមឡានទៅគេហើយទៅហើយគេមានជំរកសុវត្ថិភាពដើម្បីច្រកត្រឹមត្រូវអីចឹងទៅប៉ុន្តែប្រជាជនយើងឬក៏ប្រទេសយើងជាប្រទេសដែលមិនទាន់ធូរធារដូចគេចឹងទាំងអស់ហ្នឹងយើងអត់សូវមានទេចឹងពុកម៉ែបងប្អូនដែលមើលព័ត៌មានឬក៏វីដេអូផ្សេងពាក់ព័ន្ធទៅនឹងការជំលះរបស់ប្រជាជនយើងណាពេលខ្លះក៏យន្តមួយដឹកគ្នា 4-5 គ្រួសារអ្នកខ្លះចឹងទៅអត់មានណាគាត់អត់មានយានជំនិះដើម្បីជិះគាត់សុខចិត្តកាប់ដីនៅក្រៅផ្ទះអីចឹងទៅដើម្បីធ្វើជាត្រង់សេធ្វើជាលេងដ្ឋានដើម្បីលាក់ខ្លួនពួនអាត្មាអញ្ចឹងបានន័យថាផលប៉ះពាល់របស់យើងហ្នឹងវាគឺជាផលប៉ះពាល់បែបវិនិស្សកម្មដូចមនុស្សដែលគាត់កំពុងតែពិបាកហើយស្មាតទោសអ្នកពិបាកហើយដូចផ្ដាច់បន្ថែមអញ្ចឹងណាបើគេអត់មានអីទេគេគ្រាន់តែថាការរកស៊ីរបស់គេមករយៈពេលខ្លី 4-5 ថ្ងៃហ្នឹងចឹងទៅប៉ុន្តែបើប្រជាជនយើងហ្នឹងរបៀបថាអ្នកដែលកំពុងពិបាកហើយសឹងទៅថាផ្ដាច់ជីវិតគាត់បន្ថែមតែម្ដងចឹងអាហ្នឹងហើយគឺជាភាពខុសគ្នាមិនមែនអត់ខូចខាតទេតែគ្រាន់ថាយើងអត់មានអីទៅខូចខាតមានតែភាពវេទនាដែលបន្ថែមមកលើប្រជាជនយើងឲ្យកាន់តែខ្លាំងអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូក្រោយខ្ញុំនឹងនិយាយថាតើថៃរងផលប៉ះពាល់ពីការថ្កោលទោសពីសំណាក់អន្តរជាតិនឹងដូចម្ដេចខ្លះហើយនឹងក៏ជាលទ្ធផលមួយនៃសង្គ្រាមដែរប៉ុន្តែយើងនឹងនិយាយនៅក្នុងវីដេអូក្រោយហើយពុកម៉ែបងប្អូនទាំងអស់គ្នាចង់ឲ្យនឹងខ្ញុំនិយាយអ្វីខ្លះពាក់ព័ន្ធទៅថាតើយើងគួរធ្វើយ៉ាងម៉េចបន្តទៀតដោយសារតែយើងទៅតែផ្អាកសង្គ្រាមថ្មីមានរឿងច្រើនមែនតើដែលយើងត្រូវគិតត្រូវធ្វើនិងត្រូវចូលរួមទាំងអស់គ្នាដើម្បីជាប្រយោជន៍មួយនៅក្នុងការគូសផែនទីកំណត់សញ្ញាថាយើងដើរទៅតាមផ្លូវណាដើម្បីឲ្យយើងនឹងកាន់តែរឹងមាំបើពុកម៉ែបងប្អូនទាំងអស់គ្នាមានមតិយោបល់មានសំណូមពរចង់ឲ្យខ្ញុំនិយាយពីប្រធានបទអីអាច comment បាននៅខាងក្រោមអញ្ចឹងអរគុណដែលបានទស្សនាវីដេអូមកដល់ចំណុចនេះកុំភ្លេចចុចចែករំលែកហើយនិងចុច subscribe អរគុណជម្រាបលាបាយបាយ